្រីអ្នកនាងគ្នាហើយឥឡូវនេះដែរកំពុងតែជិះម៉ូតូដើរលេងគឺឆ្លៀតពេលតាណេព្រោះស្អែកយើងត្រូវថត event អញ្ចឹងហ្គេហ្នឹងដែរគឺឆ្លៀតពេលតាណេហ្នឹងដើរមើលកន្លែងដែលយើងត្រូវថតថ្ងៃស្អែកហើយអញ្ចឹងឥឡូវឆ្លៀតពេលទៅវត្តសតារាមហើយវត្តបាក់ខ្លងហើយចំណាយពីសាលាខេត្តហ្នឹងទៅខ្ទង់10គីឡូអញ្ចឹងយើងតាមដានទស្សនាទិដ្ឋភាពតាមដងផ្លូវក៏ដូចជាការធ្វើដំណើរទៅលេងវត្តបាក់ខ្លងដូចជាមើលថ្ងៃលេខនៅសម្បត្តិទាំងអស់គ្នាអញ្ចឹងតាមដានមើលទាំងអស់គ្នាអូខេ let's go នេះយើងបានមកដល់ឆ្នេរបាក់ខ្លងអីហើយចាំពេលតែថ្ងៃលិចតែម្ដងគ្នាទាំងអស់គ្នាអាចឃើញនៅខាងក្រោយខ្នងខ្ញុំនេះគឺវ៉ាវពិតជាស្រស់ស្អាតមែនតើថ្ងៃគឺមេឃស្លាហើយថ្ងៃលិចគឺអែមមែនតើយើងជាអាកាសមកនេះគឺមិនខកបំណងនោះទេអូខេចង់តាមដានទស្សនាទិដ្ឋភាពនៅនឹងដូចគ្នាគឺឆ្នេរបាក់ខ្លងមើលទៅគឺស្អាតមែនតើស្អាតដូចនៅឆ្នេរអូជទៀលនៅកំពង់សោមយ៉ាងនេះគឺជាទឹកដីខេត្តកោះកុងតែខ្ញុំអត់ដាធ្លាប់គាត់ថាវាមានឆ្នេរល្អស្អាតចឹងទេព្រោះខ្ញុំអត់ធ្លាប់ដឹងពីមុនមកឲ្យមើលតែអូហជួបគ្នាជាមួយខ្ញុំបន្តទៀតនៅវីដេអូក្រោយអូខេបាយបាយ